ដៃឡង
ឆ្លើយ
នស្រុតនោះកាត់ត្រើយស្នេហាខ្ញុំមកទៅណាThank you.
សូរិយាមេត្តាប្រាប់
នាពេលថ្ងៃលិចរលបបងព្រិចព្រិចរំលឹកឆោពនរៀងស្រីសមុទ្រក្នុងក្រៅស្រេចហើយចិនដោកំដោចលសាអោវាស្នានិងនេសាត្រីសមុទ្រសានជ្រៅចិត្តបើជ្រើជាងចលសាស្មានកោនស្មោះណោះក៏រីមិនដឹងចិត្តឡើយដូចកៃឡាThank you.
ុំជាស្រីបញ្ជាត្រួតប្តីเรื่องบันโดด
មៀងស្រែយំទុំត្រនំថ្មីងក្បែបងអួយស្រីដែលថ្លៃទាញបាត់ចាប់ជុំពីព្រឹកដល់យប់ងងឹតយំអងបោចិនសុំមើលភាំងត្រាចាប់មៀងស្រែយំទុំតាមបោពេជ្រអើយប្រឹងយំបំភ្លេចរឿងទុកខ្លោចផ្សាយំអងបងស្រីសូមក្តីមេត្តាសូមម្ចាស់ចិត្តាមេត្តាប្រណីទុំនួនចាប់មៀងជ្រៀងដាំងចិត្តមុំអើយសែយំសុំស្នេហ៍ភាំងក្តីអូននៅក្នុងម្លប់បាំងបាត់រូបស្រីសុំពេលស្រដីឆ្លើយប្រាប់បងផងណាកាលយំព្រឹកយំនឹករូបពេងយំពេលយំជ្រើទួញហើអន់តងចាប់មៀងស្រែយំទុំសួរបងកកណៃស្រែយំផ្ដោផ្ដងលើដើមបោះពេជ្រមៀងជ្រៀងដាំងចិត្តមុំអើយចាប់មៀងស្រែជុំសុំស្នេហ៍ភាំងក្តីអូននៅក្នុងម្លប់បាំងបាត់រូបស្រីសុំពេលស្រដីឲ្យប្រាប់បងផងណាកាលជុំពីព្រឹកជុំនឹករូបពេងអើយ
យំពេលជុំជ្រើទួញហើអន់តងចាប់មីងស្រែកជុំទុំសួរបងកកណាស្រែកជុំផ្ដោះផ្ដងលើដើមបัวពេជ្រI'm not afraid to die.
ស្នា